សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថានៅពេលដែលខ្មែរមានការសង្ស័យគ្នាគឺជារឿងគ្រោះថ្នាក់ធំណាស់ជាពិសេសគឺនាំដល់ការបែកបាក់ជាមួយគ្នានេះសម្តេចធិបតីហ៊ុនម៉ាណែតក៏បានស្នើឲ្យពលរដ្ឋខ្មែរនិងអ្នកសិក្សាស្រាវជ្រាវរងចាំមើលថាតើប្រជិះហ្វូណនដេជោនឹងធ្វើឲ្យបាត់បង់បរណភាពទឹកដីនិងអធិបតេយ្យជាតិឬក៏យ៉ាងណាសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងថានៅពេលខ្មែរមានការសង្ស័យគ្នាគឺជារឿងគ្រោះថ្នាក់ធំណាស់ជាពិសេសនាំដល់ការបែកបាក់គ្នាសម្តេចធិបតីក៏បានស្នើឲ្យពលរដ្ឋខ្មែរនិងអ្នកសិក្សាស្រាវជ្រាវរងចាំមើលថាតើប្រជិះហ្វូណនដេជោនឹងធ្វើឲ្យបាត់បង់បរណភាពទឹកដីនិងអធិបតេយ្យភាពជាតិឬយ៉ាងណាសម្តេចធិបតីហ៊ុនម៉ាណែតថ្លែងបែបនេះក្នុងឱកាសអញ្ជើញប្រគល់សញ្ញាបត្រជូននិស្សិតសាកលវិទ្យាល័យពុទ្ធិសាស្ត្រជិត600នាក់នាព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2024ការថ្លែងរបស់សម្តេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងបន្ទាប់ពីមានការបង្កើតរឿងនាំឲ្យសង្ស័យថាគម្រោងនេះនឹងនាំឲ្យកម្ពុជាបាត់បង់បរណភាពទឹកដីនិងអធិបតេយ្យភាពជាតិបន្ថែមលើនេះក៏មានការបំភ្លេចថាគម្រោងនេះជាការតេទៀងសនឹកឆ្នោតរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាប៉ុន្តែសម្តេចធិបតីហ៊ុនម៉ាណែតបានអះអាងថាគម្រោងនេះធ្វើដោយកូនខ្មែរហើយនឹងប្រើពេលតែប៉ុន្មានឆ្នាំឲ្យរាជរដ្ឋតែម្ដងសម្តេចធិបតីក៏បានស្នើប្រជាពលរដ្ឋខ្មែរនិងអ្នកសិក្សាស្រាវជ្រាវរងចាំមើលថាតើប្រជិះហ្វូណនដេជោនឹងធ្វើឲ្យបាត់បង់បរណភាពទឹកដីនិងអធិបតេយ្យភាពជាតិឬយ៉ាងណាសម្តេចធិបតីមានប្រសាសន៍បញ្ជាក់យ៉ាងដូចនេះថាប្រជិះដូចគ្នាបើសិនជាបងប្អូនមិនចំនួនបារម្ភថាកុំធ្វើយើងអាចដោះកង្វល់ប៉ុន្តែទុកចោលនៅមន្ទិលសង្ស័យពលរដ្ឋថាវិបាលប្រជាពលរដ្ឋជាច្រើនថានឹងមិនបាត់ប្រយោជន៍ទេយើងធ្វើហើយគឺដើម្បីផលប្រយោជន៍ជាតិឥឡូវក្រុមហ៊ុនខ្មែរអ្នកធ្វើមិនមែនក្រុមហ៊ុនបរទេស 100% ទេពីកណាត់អាកណាត់សម្ពោធម្សិលមិញខ្មែរ 100% មកកណាត់ទៀតខ្មែរ 56% ហើយយើងកំពុងគិតបើថាក្រុមហ៊ុនបរទេសក៏ដកខ្លួនចេញខ្មែរយក 100% អត់បញ្ហាប៉ុន្តែសំខាន់វាមិនមែនរឿងថាក្រុមហ៊ុន BOT គេធ្វើផ្លូវធ្វើអីគេយកអធិបតេយ្យភាពរបស់យើងអត់ទេប៉ុន្តែសំខាន់កង្វល់បែបនេះអ្វីដែលសំខាន់បើសិនជាយើងមិនធ្វើប្រជាពលរដ្ឋដែលចង់បានគឺខកចិត្តអ្នកដែលមិនចង់ធ្វើអាចមានគេថាសុបាយចិត្តលែងភ័យប៉ុន្តែអ្វីដែលសំខាន់ទាំងអ្នកចង់បានមិនចង់បានចាប់ផ្ដើមសង្ស័យមិនបានបន្ធូរវិញសង្ស័យមានអីប្រកបនេះហើយជាគ្រោះថ្នាក់ធំនៅពេលដែលខ្មែរចាប់ផ្ដើមសង្ស័យគ្នាដែលអត់មានរឿងសោះបកកើតរឿងធ្វើឲ្យសង្ស័យបែកបាក់សាមគ្គីក្នុងអារម្មណ៍នេះហើយដែលជាបញ្ហាអញ្ចឹងយកល្អកុំឲ្យខ្មែរមានការសង្ស័យគ្នាយើងត្រូវធ្វើហើយរាជរដ្ឋាភិបាលហ៊ានឈរធ្វើគម្រោងនេះមិនមែនធ្វើសម្រាប់100ឆ្នាំចាប់ខ្ញុំជាប់នោះទេយើងធ្វើតែប្រមាណឆ្នាំឲ្យជាប់ហើយឲ្យបងប្អូនពីតិឆ័យតែម្ដងទៅនេះគឺជាកិច្ចការសំខាន់ជាហើយបានជាយើងត្រូវតែធ្វើឲ្យចេញដើម្បីបញ្ចប់បន្ទុលសង្ស័យថាអ្វីដែលយើងធ្វើគឺធ្វើដើម្បីផលប្រយោជន៍ជាតិពិតប្រាកដឲ្យបងប្អូនចាំទៅបញ្ជាក់ទៅអ្នកសិក្សាទៅយកសមិទ្ធកម្មមើលទៅតើតើយើងបាត់អធិបតេយ្យភាពការគ្រប់គ្រងទឹកឬមួយក៏បាត់ដីនៅភាគកាត់ត្បូងដោយអ្នកខ្លះ
បើតាមប្រសាសន៍សម្ដេចធិបតីការសាងសង់ប្រជិកហ្វឺណាន់ដេជូគឺជាការបង្ហាញឲ្យឃើញពីការប្រឹងប្រែងពង្រឹងកិច្ចការពារអធិបតេយ្យជាតិសម្ដេចធិបតីបានថ្លែងថាវាជារឿងល្អសម្រាប់ខ្មែរដែលប្រួយបារម្ភចំពោះការបាត់បង់ទឹកដីតែក៏ត្រូវផ្សព្វផ្សាយជាមួយការកិត្តគូនិងប្រឹងប្រែងពង្រឹងសមត្ថភាពសូមជម្រាបថាសម្ដេចធិបតីហ៊ុនម៉ាណែតបានចុចប៊ូតុងបើកការដ្ឋានសាងសង់ប្រជិកហ្វឺណាន់ដេជូដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024ការដ្ឋានប្រជិកហ្វឺណាន់ដេជូគឺជាការកោះរំលឹងឡើងវិញនូវប្រជិកដែលកម្ពុជាមានក្នុងសម័យហ្វឺណន់ឬសម័យនគរភ្នំជានគរដំបូងរបស់ខ្មែរនិងជាពេលវេលាដែលខ្មែរមានការរីកចម្រើននិងរុងរឿងបំផុតជាភ័ព្វសំណាងសម្រាប់ជាតិកម្ពុជាក្រោមមាគ៌ាដ៏អស្ចារ្យនិងមគ្គុទ្ទេសក៍ដ៏ឆ្នើមនៃការដឹកនាំរបស់សម្ដេចដេជោហ៊ុនសែនធ្វើឲ្យកម្ពុជាស្គាល់ការរួបរួមនិងសុខសន្តិភាពជាថ្មីបានផ្ដល់ឱកាសឲ្យកម្ពុជាមានឱកាសកោះរំលឹងឡើងវិញនៅបណ្ដាញផ្លូវទឹកដ៏សំខាន់របស់អាណាចក្រខ្មែរឡើងក្រោយកាប់បាត់ជិត 2,000 ឆ្នាំគម្រោងប្រជិកហ្វឺណន់ដេជោគឺជាការផ្ដួចផ្ដើមឡើងដោយសម្ដេចដេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានព្រឹទ្ធសភាហើយកំពុងបន្តជំរុញការអនុវត្តដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រពិធីបើកការដ្ឋានប្រជិកដែលមានគុណប្រយោជន៍មហាសាលសម្រាប់ជាតិខ្មែរត្រូវបានរៀបចំឡើងនៅចំណុចចាប់ផ្ដើមនៃប្រជិកពីដងទន្លេមេគង្គស្ថិតក្នុងភូមិប្រៃតាកែវឃុំសំរងធំស្រុកគៀនស្វាយខេត្តកណ្ដាលប្រជិកហ្វឺណន់ដេជោនឹងផ្ដល់អត្ថប្រយោជន៍ដ៏មហាសាលដល់ប្រទេសកម្ពុជាជាពិសេសវិស័យដឹកជញ្ជូនដូចជាកាត់បន្ថយតម្លៃដឹកជញ្ជូនកាត់បន្ថយពេលវេលានិងចម្ងាយការខូចខាតផ្លូវថ្នល់ការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាការកាត់បន្ថយនីតិវិធីសម្រាប់នាវានិងបែបបត់ក្នុងការឆ្លងកាត់ទំនិញពីកម្ពុជាទៅសមុទ្រការបង្កើតតំបន់ពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសការអភិវឌ្ឍផែនរណបថ្មីៗជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មទេសចរជួយរំដោះទឹកជំនន់ក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកអចលនទ្រព្យនិងការវិនិយោគផ្សេងៗនិយាយជារួមគម្រោងប្រជិកហ្វឺណន់ដេជោនេះគឺជាគម្រោងបម្រើផលប្រយោជន៍ជាតិដ៏ធំធេងជាពិសេសផ្នែកសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជាចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេគង្គឡែនឥឡូវនេះ